pun satu alamong hay nang satu cara jitu ini ke pulau ke jis hab an bete ini ke pulau hay nang sak ko merop mình ăn cá sập nước ăn cá sập nước nó cứ và tôm sơn ca ăn cá sập chi chít của tôi và tôm này sập nước trăm là cam chi và tay cái nông dân đã có chứng minh là ăn cá chở tiền đại bẹp con nông sập nước đây là một tay cam chi nó có chứng minh cả chở cho nông tịch bia và rập sập nơi đi cùng bảy mươi địa cha ăn trả chi là tay thằng bọc này lấy sạc của bằng cọc hiện tại mong chưa có chơi đại cha chơi cho cắt cho rúm cùng nón này đại con xã nhạc nơi tam cơ tham tu thiên đến cùng nón จ้าก็บ่มน้องได้พวกខ្ញុំបានធ្វើលិខិតអញ្ជើញទៅតាមសាធារណជននេះនៅក្នុងប្រទេសកម្ពុជាក៏ដូចជាអង្គការការពារសិទ្ធិមនុស្សចា៎ហើយនឹងស្ថាប័នរដ្ឋាភិបាលការពារសិទ្ធិមនុស្សនៅក្នុងខ្ញុំបានដាក់ជូនទូទៅហើយនោះហើយនឹងគណៈបកប្រជាជនក៏ដូចជាគណៈបកសង្គ្រោះជាតិនឹងគឺក្នុងគោលបំណងខ្ញុំរបស់សហគមន៍បង្កប់ខ្ញុំគឺអញ្ជើញឲ្យគាត់ចូលរួមក្នុងការគោរពទិវាសិទ្ធិនារីប្រវៃនានានៅថ្ងៃខាងមុខនេះន
ហើយមិនត្រឹមតែពួកគាត់ឈឺចាប់ទាំងរាងកាយគឺគាត់ឈឺចាប់ទាំងអារម្មណ៍ផ្លូវចិត្តទៀតអញ្ចឹងពួកយើងទាំងអស់គ្នាចង់ឲ្យអ្នកទាំងអស់ហ្នឹងលោលដឹងពីបញ្ហារបស់ស្ត្រីហើយលើកកម្ពស់ស្ត្រីចាពួកយើងគិតថាស្ត្រីវាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិចាហើយអញ្ចឹងយើងមិនអាចបាត់បង់អត់មានស្ត្រីបានទេហើយក៏យើងមិនអាចរើសអើងទៅលើស្ត្រីដែរ ចាស្ថានទូតដែលខ្ញុំត្រូវដាក់ដងទៀតនឹងទី1គឺមានស្ថានទូតអាមេរិកទី2មានស្ថានទូតបារាំងទី3មានស្ថានទូតអូស្ត្រាលីទី4មានស្ថានទូតអង់គ្លេសទី5មានស្ថានទូតជប៉ុនហើយទី6ចាមានស្ថានទូតអាល្លឺម៉ង់ហើយនឹងមានដូចជាធនាគារពិភពលោកសហគមន៍អឺរ៉ុបក៏ដូចជាអង្គការសហជីវជាតិ អង្គការសហជីវជាតិបន្ទាប់ផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាហើយនឹងបណ្ដាអង្គការផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាចា៎ហើយតើអ្នកស្រីបានយកញាក់ទៅដាក់នៅតាមអង្គការឬក៏ស្ថាប័ននានាដែលពាក់ព័ន្ធនឹងពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនោះដែរឬទេបាទចា៎យារួមទៅពួកខ្ញុំអញ្ជើញឲ្យកាត់ចូលរួមប៉ុន្តែកន្លងមកពួកខ្ញុំបានដាក់ញាក់ជាច្រើនហើយរឿងបញ្ហាការរំលោភសិទ្ធិមនុស្សសិទ្ធិស្
ចាសម្រាប់ពួកខ្ញុំខ្ញុំគិតថាភិជ្ជរសាទនៅក្នុងប្រទេសកម្ពុជាសត្វសាទទាល់ក្នុងលទ្ធិជាតិថាបតៃក្រុមសិទ្ធិមនុស្សអញ្ចឹងខ្ញុំជឿជាក់ថាគាត់នឹងអាចសង្ឃឹមថានឹងបានមកចូលរួមជាមួយពួកខ្ញុំច្រើនហើយជាពិសេសផងដែរខ្ញុំគិតថាដូចជាខាងគណៈបកជាជនក៏ដូចជាគណៈសង្គ្រោះជាតិដែលគាត់ភិជ្ជរជាតិតំណាងរាស្ត្រដែលធ្វើកប់ឆ្នោតដល់ប្រជាពលរដ្ឋឯធ្វើការបំរើប្រជាពលរដ្ឋបំរើប្រជាជនន
trong đăng ký phá nhé để bây giờ bây cô bóng chiếm rõt để phía chân chiếm sẽ trái trang bán thế mà đây ta phụ quát mình thua ca bóng chiếm rõt thì vẫn có thể.